សថបារាណនៃហេងឯកទេសចំជំនាញខ្សោយផ្លូវភេទខ្សោយកលៀនអត់កូនអ្នកមានបញ្ហាខ្សោយទាំងបារាណនារីគឺវត្ថុធាតុដើមនៅក្នុងស្រាសថបារាណនៃហេងប្រភេទកលៀននេះគឺយើងផ្សំផ្ដោតខ្លាំងទៅលើអ្នកមានបញ្ហាខ្សោយកលៀនខ្សោយផ្លូវភេទនេះខ្សោយកម្លាំងណាចុះបងអូនសង្កល់ក្របពណ៌ខ្មៅគឺយើងមានចំណុចតូចធំដូចគ្នានេះខ្នាត750មីលីលីត្រម្ដងនេះតម្លៃ150ដុល្លារទិញម្ដងផែមជួយ2ដបតាមជួយ spirulina 500ក្របមួយកប៉ុងបងប្អូនទិញម្ដងផែមជួយ2ដបផែមជួយ spirulina មួយកប៉ុងបងប្អូនទិញកាន់តែច្រើនកាន់ផែមដុកកាន់តែច្រើន